បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គមYouTube ទីទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលក្រុមចំណងជើងថាសូមចូលរួមគ្រប់ត្រប្រនាងតូចនរោត្តមចេណាចូលរួមសម្ដែងក្នុងភាពយន្តកូរ៉េបាទតាមមិនចូលស្ដាប់អត្ថបទព័ត៌មាននេះកាន់តែច្បាស់សូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុចបច្ចុប្បន្នប្រិមិត្តរាល់គ្នាបានច្បាស់ជាស្គាល់យ៉ាងច្បាស់ហើយពីសមត្ថភាពដ៏អស្ចារ្យរបស់ព្រះនាងតូចនរោត្តមចេណាដែលពោពេញទៅដោយទេពកុសលសិល្បៈស្ទើរតែគ្រប់ជំនាញទៅហើយទាំងសម្ដែងព្រមទាំងការបកស្រាយបទចម្រៀងជាដើមយ៉ាងណាមិញក្រៅពីរូបសម្រស់ស្រស់សោភាគួរឲ្យគយគុណហើយនោះថ្មីថ្មីនេះព្រះនាងតូចនរោត្តមចេណាបានធ្វើឲ្យមហាជនចាប់អារម្មណ៍ជាខ្លាំងតាមរយៈការសម្ដែងរឿងភាពបុរាណខ្មែរដែលមានចំណងជើងថាទេពធីតាថ្កុលមាសមើលទៅជក់ចិត្តដិតអារម្មណ៍ខ្លាំងណាស់និងមានការសន្ទុះគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មហាជនគ្រប់មជ្ឈដ្ឋាន ដោយសារតែសមត្ថភាពសម្ដែងដ៏ពិសេសរបស់ទ្រង់ស្រាប់តែកាលពីប្រមាណម៉ោងមុននេះបានផ្ទុះរឿងរ៉ាវមួយដ៏គួរឲ្យអបអរសាទរនឹងមហាកេតយុសមួយព្រះនាងតូចទៅបានជ្រើសតាំងចូលរួមសម្ដែងក្នុងខ្សែភាពយន្តរឿងកូរ៉េមួយក្នុងដែរបតាមគណនីបណ្ដាញសង្គមមួយបានបង្ហោះរបស់ព្រះនាងតូចមួយសញ្ញាដោយអមដោយសារថា និស្សិតរបស់ខ្ញុំគឺអង្គម្ចាស់ស្ត្រីចេណាមកពីប្រទេសកម្ពុជាត្រូវបានគេអះអាងថានឹងជ្រើសរើសតាំងសម្ដែងភាពយន្តកូរ៉េបាទមួយសូមជូនពរដល់ព្រះនាងទទួលបានជោគជ័យពីសំណាក់យុវជនកម្ពុជាបាទក្រោយពីឃើញបែបនេះភ្លាមបាទពុកម៉ែបងប្អូន ជាច្រើនតាមបណ្ដាញសង្គម Facebook បាទមានចិត្តរំភើបយ៉ាងខ្លាំងក្រោយពីបានព្រមទាំងសារចែករំលែកតតគ្នាយ៉ាងច្រើនជាពិសេសពិតជាទន្ទឹងរង់ចាំមើលស្នាដៃដ៏ពិសេសរបស់ព្រះនាងតូចនរោត្តមចេណាគ្រប់គ្រប់គ្នាបាទថ្ងៃនេះយើងឃើញថាមានរឿងរ៉ាវមួយបាទផ្ទុះមួយទៀតហើយបាទដោយបាទមានបាទគណនី Facebook មួយបានបង្ហោះបានបញ្ជាក់ថាព្រះនាងតូចនរោត្តមចេណាត្រូវបានគេជឿរើសបានចូលរួមសម្ដែងក្នុងភាពយន្តរឿងកូរ៉េមួយបានក្នុងនេះក៏ជាមហាកេតយុសផងដែរសម្រាប់បាទកម្ពុជាយើងបាទដែលព្រះនាងតូចនរោត្តមចេណាទ្រង់បានទៅសម្ដែងជាមួយនឹងបាទតារាសម្ដែងនៅឯប្រទេសកូរ៉េផងដែរ បាទចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe រួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា